ខ្ញុំសំរងស៊ីសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពនិងជាទីនឹករលឹកថ្ងៃនេះខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិនិងកូនក្មួយដែលនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធគ្រប់អង្គភាពគ្រប់តំបន់ទូទាំងប្រទេសកម្ពុជាខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិនិងកូនក្មួយដែលជាកងកម្លាំងប្រដាប់អាវុធសូមបងប្អូននិងកូនក្មួយឈប់ស្ដាប់បង្គាប់ពីអំណាចប្រជាសប្ដាហ៍គឺរបបហ៊ុនសែនដែលជារបបបំផ្លិចបំផ្លាញជាតិក្បត់ជាតិនិងធ្វើបាបប្រជារាស្ត្ររបបហ៊ុនសែននេះគឺបានលក់ទឹកដីលក់ទ្រព្យសម្បត្តិជាតិគ្រប់បែបយ៉ាងឲ្យទៅជនបរទេសឲ្យគេមកកេងប្រវ័ញ្ចញើសឈាមប្រជារាស្ត្រខ្មែរធ្វើឲ្យប្រជារាស្ត្រខ្មែរក្រដណ្ដាបវិធានាបាត់បង់ដីធ្លីបាត់បង់ផ្ទះសម្បែងបាត់បង់មុខរបរបាត់បង់ការងារបាត់បង់ទ្រព្យសម្បត្តិជាតិដែលធ្លាប់តែបម្រើផលប្រយោជន៍សាធារណៈគឺយើងបាត់បង់អស់ពីព្រោះរដ្ឋអំណាចហ៊ុនសែននេះលក់ខ្ទេចលក់ខ្ទីបំផ្លាញជាតិយើងតែម្ដងទួលនីតិកងកម្លាំងប្រដាប់អាវុធគឺការពារប្រទេសកម្ពុជាការពារទឹកដីមាតុភូមិរបស់យើងការពារប្រជារាស្ត្រដែលជាម្ចាស់ទឹកម្ចាស់ដីការពារជនជាតិខ្មែរដែលមានឈាមជ័រជាខ្មែរដូចយើងទាំងអស់គ្នាកងកម្លាំងប្រដាប់អាវុធមិនត្រូវការពាររបបផ្ដាច់ការរបបបំផ្លិចបំផ្លាញជាតិរបបក្បត់ជាតិដូចសពថ្ងៃទេបញ្ជាដែលគេដាក់ឲ្យកងកម្លាំងប្រដាប់អាវុធបញ្ជានោះយើងគោរពយើងអនុវត្តទៅតាមបញ្ជានោះលុះត្រាតែបញ្ជានោះមានភាពស្របច្បាប់មានភាពមនុស្សធម៌តែបញ្ជាដែលគេឲ្យបាញ់សម្លាប់ប្រជារាស្ត្រស្រុតត្រង់មិនមែនជាបញ្ជាស្របច្បាប់ទេជាបញ្ជាខុសច្បាប់ពីព្រោះគ្មានច្បាប់ណាអនុញ្ញាតឲ្យរដ្ឋអំណាចបញ្ជាកងកម្លាំងប្រដាប់អាវុធទៅបាញ់ប្រហារទៅសម្លាប់ប្រជារាស្ត្រស្រុតត្រង់ដែលប្រជារាស្ត្រស្រុតត្រង់នោះគ្រាន់តែប្រើសិទ្ធិស្របច្បាប់ដើម្បីសម្ដែងមតិដើម្បីស្វែងរកយុត្តិធម៌គ្មាននរណាមានសិទ្ធិបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធទៅបាញ់សម្លាប់ប្រជារាស្ត្រស្រុតត្រង់នោះទេអញ្ចឹងហើយបើបងប្អូនជនរួមជាតិនិងកូនក្មួយដែលជាកងកម្លាំងប្រដាប់អាវុធទទួលបញ្ជាបែបនេះបងប្អូនកូនក្មួយមិនត្រូវអនុវត្តមិនត្រូវធ្វើតាមបញ្ជាបែបនោះជាដាច់ខាតបងប្អូននិងកូនក្មួយជាកងកម្លាំងប្រដាប់អាវុធត្រូវតែការពារប្រជារាស្ត្រត្រូវតែឈរខាងប្រជារាស្ត្រមិនត្រូវការពាររដ្ឋអំណាចផ្ដាច់ការរបបក្បត់ជាតិមន្ត្រីឆោខាងរបបបែបនេះទេអញ្ចឹងហើយសូមកងកម្លាំងប្រដាប់អាវុធបំពេញតួនាទីរបស់ខ្លួនគឺការពារទឹកដីការពារប្រជារាស្ត្រធ្វើម៉េចឲ្យជាតិយើងរស់កុំឲ្យគេសម្លាប់ជាតិយើងដូចសពថ្ងៃទៀតម្យ៉ាងវិញទៀតកងកម្លាំងប្រដាប់អាវុធក៏ស្រឡាញ់យុត្តិធម៌មិនមែនសម្រាប់តែប្រទេសជាតិមិនមែនសម្រាប់តែសង្គមជាតិយើងទាំងមូលនោះទេគឺសម្រាប់កងកម្លាំងប្រដាប់អាវុធខ្លួនឯងតែម្ដងយើងឃើញហើយភាពអយុត្តិធម៌នៅក្នុងជួរកងកម្លាំងប្រដាប់អាវុធយើងឃើញឧត្តមសេនីយ៍ធំធំគ្នាគេបពួកគេកូនចៅគេគឺគេធ្វើអ្វីបានតាមចិត្តគេប្រព្រឹត្តអំពើពុករលួយគេប្លន់ដីរបស់រដ្ឋដីរបស់រាស្ត្រគេយកទៅធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់គេគេកាប់បំផ្លាញព្រៃឈើគេដឹកឈើគេនាំឈើចេញទៅលក់គេជួញដូរខុសច្បាប់គ្រប់បែបយ៉ាងគេប្រមូលលុយបានសន្ធឹកសន្ធាប់គេមានកប់ពពកតែបើយើងបែរមកមើលកងកម្លាំងប្រដាប់អាវុធនៅមូលដ្ឋាន
ឃើញថាកូនតាហ៊ាននាយតាហ៊ានមួយចំនួនធំគឺរងគ្រោះដោយអំពើពុករលួយអំពើអយុត្តិធម៌យើងឃើញអ្នកដែលមានលុយអ្នកដែលមានខ្សែអ្នកដែលមានក្រុមគ្រួសារគេជាអ្នកកាន់អំណាចគឺគេឡើងបន់ឡើងស័កយ៉ាងឆាប់រហ័សគេពាក់ផ្កាយព្រោងព្រាតលើស្មាគេគេមានអំណាចធ្វើអ្វីតាមចិត្តបញ្ជានាយទាហានពលទាហាននៅថ្នាក់ក្រោមក្រោមបញ្ជាយ៉ាងខុសច្បាប់បញ្ជាក្រំតែឲ្យបំរើផលប្រយោជន៍គេឲ្យទៅយកដីឲ្យគេឲ្យទៅយាមដីឲ្យគេឲ្យទៅកាប់ព្រៃឈើឲ្យគេឲ្យទៅដឹកឈើឲ្យគេឲ្យទៅចូលរួមក្នុងការជួញដូរខុសច្បាប់ផ្សេងផ្សេងឲ្យគេដើម្បីគេខ្លាយទៅជាមហាសេដ្ឋីដ៏ស្ដុកស្ដម្ភតែចំពោះនាយទាហានមួយចំនួនធំពលទាហានមួយចំនួនធំគឺរស់យ៉ាងក្រីក្រវេទនាជាទីបំផុតប្រាក់ខែប្រាក់បៀវត្សប្រាក់ឧបត្ថម្ភគឺតិចតួចស្ដួចស្ដើងមើលមិនឃើញទេធ្វើឲ្យបងប្អូនកូនក្មួយដែលចេញមកពីប្រជារាស្ត្រសាមញ្ញអត់មានខ្សែអត់មានបាក់ពួកអត់មានគ្រួសារដែលជាអ្នកធំគឺបងប្អូនកូនក្មួយនៅថ្នាក់ក្រោមក្រោមទទួលតែបញ្ជាគេបំរើតែផលប្រយោជន៍គេជិះជាន់គេមើលងាយគេកេងប្រវ័ញ្ចញើសឈាមជានិច្ចកាលយើងឃើញអ្នកដែលគេមានខ្សែគ្រួសារគេអ្នកធំគ្នាគេបងប្អូនគេកូនចៅបង្កើតគេឡើងបនឡើងស័កយ៉ាងឆាប់រហ័សជាទីបំផុតឯចំពោះនាយទាហានពលទាហានដែលគ្មានខ្សែដែលគ្មានបាក់ពួកដែលគ្មានលុយសោកប៉ាន់គឺមិនងាយបានឡើងស័កទេដូច្នេះបងប្អូនជនរួមជាតិកូនក្មួយនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធក៏បងប្អូនឈឺចាប់អំពីអំពើអយុត្តិធម៌នៅក្នុងជួរកងកម្លាំងប្រដាប់អាវុធនេះអំពើអយុត្តិធម៌នេះគឺបណ្ដាលមកពីអំពើពុករលួយពីថ្នាក់លើបណ្ដាលមកពីអំណាចផ្ដាច់ការគេយកប្រទេសកម្ពុជាធ្វើជាកម្មសិទ្ធិរបស់គេចាត់ចែងធ្វើអ្វីអ្វីតាមតែចិត្តបំរើតែផលប្រយោជន៍គេផលប្រយោជន៍គ្រួសារគេដូច្នេះបងប្អូនកូនក្មួយនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធមិនត្រូវឲ្យគេដឹកនាំប្រទេសតាមរបៀបនេះឲ្យគេបញ្ជាកងទ័ពតាមរបៀបនេះទេបងប្អូនកូនក្មួយត្រូវតែរើបំរាស់ខ្លួនឯងហើយជួយប្រជារាស្ត្រខ្មែរឬបំរាស់ពីអំណាចផ្ដាច់ការអំណាចបំភ្លេចបំផ្លាញជាតិអំណាចក្បត់ជាតិសពថ្ងៃជាចុងក្រោយយើងឃើញថាក្រុមគ្រួសារលោកហ៊ុនសែនគាត់ប្លន់ប្រទេសកម្ពុជាយកទៅធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់ក្រុមគ្រួសារគាត់បងប្អូនឃើញនាយទាហានឧត្តមសេនីយ៍ដែលមានបទពិសោធន៍ដែលមានជំនាញដែលបានតស៊ូប្រយុទ្ធការពារទឹកដីការពារប្រទេសជាតិរាប់សិបឆ្នាំមកហើយគឺភាកច្រើននៅតែក្រៅបង្កប់គេមិនបានឡើងបនឡើងស័កទេតែបើចំពោះកូនរុកហ៊ុនសែនបង្កើតគឺគេបន្តឲ្យធ្វើជាអគ្គមេបញ្ជាការឲ្យធ្វើជាថ្នាក់ដឹកនាំគ្រប់អង្គភាពសំខាន់សំខាន់ឃើញថាលោកហ៊ុនសែនគាត់ចាត់ទុកថាប្រទេសកម្ពុជាដូចជាទ្រព្យសម្បត្តិរបស់គាត់ក្រុមគ្រួសារគាត់គាត់ចង់ធ្វើអ្វីបានតាមចិត្តអញ្ចឹងបានខ្ញុំយល់ចិត្តនាយទាហានឧត្តមសេនីយ៍មួយចំនួនដែលជាអ្នកស្រឡាញ់ជាតិពីព្រោះមានឈាមជ័រជាខ្មែរអាណិតប្រជារាស្ត្រខ្មែរព្រួយបារម្ភហើយឈឺចាប់ឃើញប្រទេសយើងបាត់បង់ទឹកដីឃើញរដ្ឋអំណាចហ៊ុនសែននាំជនជាតិបរទេសទាំងចិនទាំងយួនចូលមកពេញទឹកពេញដីមកយកដីធ្លីប្រជារាស្ត្រខ្មែរមកប្លន់មុខរបរពីប្រជារាស្ត្រខ្មែរមកកាប់ព្រៃឈើមកបំផ្លិចបំផ្លាញទ្រព្យសម្បត្តិជាតិផ្សេងផ្សេងទៀតមកសាងសង់កាស៊ីណូលបែងស៊ីសងអំពើពាលាអាវ៉ាសែធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិយើងយ៉ាងធ្ងន់ធ្ងរបាត់បង់តម្លៃភាពថ្លៃថ្នូរដែលខ្មែរយើងតែងតែលើកតម្កើង
ប្រទេសកម្ពុជាคล้ายទៅជាអាណានិគមរបស់ប្រទេសចិនដោយគេយកចវាយពីណាមកឲ្យមកត្រួតត្រាយើងឲ្យយើងបាត់បង់ទាំងធនធានរបស់យើងទាំងដីធ្លីទាំងផ្ទះសម្បែងទាំងមុខរបរទាំងភាពថ្លៃថ្នូររបស់យើងឲ្យបាត់បង់យ៉ាងសាហាវជាទីបំផុតយើងមិនអាចអត់ទ្រាំបានទេជាសន្និដ្ឋានខ្ញុំសូមអំពាវនាវឲ្យបងប្អូនចូលរួមជាតិនិងកូនក្មួយនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធសូមបងប្អូនកូនក្មួយរៀបចំខ្លួនប្រុងប្រៀបពេលណាមានព្រឹត្តិការថ្មីកើតឡើងសូមបងប្អូនកូនក្មួយសម្រេចចិត្តការពារប្រជារាស្ត្រការពារម៉ែឪយើងការពារបងប្អូនយើងការពារកូនចៅយើងកុំទៅការពារអំណាចផ្ដាច់ការអំណាចក្បត់ជាតិដឹកនាំដោយហ៊ុនសែនសប្តាហ៍ថ្ងៃអត់មានន័យអីទេបងប្អូនកូនក្មួយមិនត្រូវភ្ជាប់វាសនារបស់បងប្អូនកូនក្មួយទៅជាមួយនឹងរបបប្រជាគ្រួសារហ៊ុនសែនអស់លក្ខហើយបន្តិចទៀតនេះប្រជារាស្ត្រនឹងរើបំរាស់ទាល់តែបានកម្លាំងសាជាតិច្រើនណាស់តែកងកម្លាំងប្រដាប់អាវុធមានតួនាទីសំខាន់ណាស់តួនាទីប្រាច់ប្រត់គឺកុំការពាររបស់ប្រជាកុំការពារគ្រួសារហ៊ុនសែនសូមបងប្អូនការពារប្រជារាស្ត្រឈរខាងប្រជារាស្ត្រពេលវេលាមកដល់ហើយដែលកងកម្លាំងប្រដាប់អាវុធត្រូវតែរួមកម្លាំងជាមួយប្រជារាស្ត្រខ្មែរទាំងមូលដើម្បីសង្គ្រោះជាតិយើងគឺរើបំរាស់ពីអំណាចប្រជាអំណាចក្បត់ជាតិសព្វថ្ងៃដើម្បីស្ដារប្រទេសយើងឲ្យទាន់ពេលវេលារៀបចំប្រទេសយើងឡើងវិញឲ្យមានឯករាជ្យភាពពិតប្រាកដឯករាជ្យភាពពេញលេញឲ្យមានអធិបតេយ្យភាពជាតិពិតប្រាកដអធិបតេយ្យភាពជាតិពេញលេញឲ្យមានបូរណភាពទឹកដីពិតប្រាកដបូរណភាពទឹកដីពេញលេញឲ្យមានសេរីភាពពិតប្រាកដសេរីភាពពេញលេញយុត្តិធម៌ពិតប្រាកដយុត្តិធម៌ពេញលេញមានតែកងកម្លាំងប្រដាប់អាវុធការពារប្រជារាស្ត្រធ្វើឲ្យប្រជារាស្ត្របានសម្រេចដោយឆន្ទៈរបស់លោកសូមអរគុណទុកជាមុនចំពោះទឹកចិត្តដ៏ថ្លៃថ្លាទឹកចិត្តដ៏បរិសុទ្ធទឹកចិត្តស្នេហាជាតិទឹកចិត្តស្រឡាញ់ប្រជារាស្ត្រស្រឡាញ់យុត្តិធម៌របស់បងប្អូនកូនក្មួយក្នុងជួរកងកម្លាំងប្រដាប់អាវុធសូមអរគុណសូមជម្រាបលា